ឆ្នាំទាំង3ដែលងាយដើរដល់ផ្លូវលែងលះជាងគេនៅពេលដែលអ្នកដឹងថាឆ្នាំរបស់អ្នកជាឆ្នាំដែលឆាប់ដើរដល់ផ្លូវមួយបីជា2ក្នុងជីវិតអាពាហ៍ពិពាហ៍សូមអ្នកថែរក្សាឲ្យបានល្អនៅពេលដែលអ្នកចេះថែរក្សានោះអ្នកនឹងមិនងាយដើរដល់ផ្លូវនេះឡើយឆ្នាំថោះឆ្នាំថោះនៅទីនេះសំដៅដល់នារីនារីដែលកើតក្នុងឆ្នាំនេះគឺជាបុគ្គលដែលមានប្រតិកម្មខ្លាំងក្នុងជីវិតគូម្យ៉ាងទៀតគេជាបុគ្គលដែលចេះថែរក្សាចំណងស្នេហ៍ដែលនៅចំពោះមុខថែមទាំងមានភាពល្អល្អន់ទៀតផងប៉ុន្តែគេជាមនុស្សដែលមានពេលខ្លះមិនដឹងថាខ្លួនឯងចង់បានអ្វីក្នុងជីវិតអាពាហ៍ពិពាហ៍ឡើយជាហេតុដែលងាយប្រឈមមុខនឹងផ្លូវបំបែកជា2ព្រោះគេគ្មានទំនុកចិត្តនិងគ្មានផែនការក្នុងជីវិតឆ្នាំជូតឆ្នាំជូតនៅទីនេះសម្ដៅដល់មនុស្សប្រុសមនុស្សប្រុសដែលកើតក្នុងឆ្នាំនេះជាមនុស្សដែលយល់ថាជីវិតគូគឺត្រូវតែដើរតាមគំនិតរបស់ខ្លួនឯងហើយប្រសិនជាអាពាហ៍ពិពាហ៍នេះមិនបានសម្រេចដោយបំណងនៃគេប៉ងនោះគេនឹងក្លាយជាទន់ខ្សែបំផុតជាហេតុងាយដែលដល់ផ្លូវបំបែកដូចគ្នាព្រោះគេយល់ថាគេជាជនរងគ្រោះឆ្នាំមមីឆ្នាំមមីនៅទីនេះសម្ដៅដល់មនុស្សស្រីនារីដែលកើតនៅឆ្នាំនេះជាបុគ្គលដែលជាដោះស្រាយបញ្ហាទំនាក់ទំនងជាមួយអ្នកដទៃជាហេតុធ្វើឲ្យគេស្គាល់មនុស្សជាច្រើនមានមនុស្សជាច្រើនដែលស្រឡាញ់ពេញចិត្តនឹងនារីដែលកើតឆ្នាំនេះប៉ុន្តែក៏ព្រោះតែទំនាក់ទំនងនេះដែរធ្វើឲ្យជីវិតគូមានការប្រែប្រួលមិនទៀងទាត់ដូចនេះអាពាហ៍ពិពាហ៍គេអាចនឹងមានបញ្ហាដោយសារទំនាក់ទំនងទាំងនោះ